nghĩa bị pa nhà ha đại lục đinh chư tông tại tại trên nhà ban ở Việt Nam và thôi ở chi cam nó là lợi dương nghĩa mò và khả năng xây cái nữa đi thì nó bên những vinh và dù than sơ một cái là quan đi tìm thì à cái anh dù có tham tàu với khó luôn trường trên Việt Nam pro xây mà pay pi nè nơi khả năng xây cái thì đi một bên và cầm lắm được cô ba dù than sơ một cái nâng anh là quan đi tìm thì nè cái anh dù có tham tàu với cho pro tập ca trup biển đất khó luôn trường trên Việt Nam pro xây chỉ luôn là pay pi nè không muốn xây phẩm bay nè ការពីវេលាម៉ោង 8:15 នាទីព្រឹកថ្ងៃទី26បាទព្រឹកមិញនេះវេលាខែមេសាបាទឆ្នាំ2018ស្ថិតនៅចំណុចយឺត្រៃគីឡូម៉ែត្រលេខ11បាទក្រុម6ភូមិឡកំបោសង្កាត់ស្វាយប៉ាក់ខណ្ឌសីកែវរាជធានីភ្នំពេញនឹងដឹកនាំកម្លាំងប្រតិបត្តិការដោយលោកបាទមុកប៊ុនឈៀងអនុប្រធានយុវឋានសង្កេតនឹងអនុនឹងអនុវត្តនីតិវិធីនៃអគ្គយុវឋានតាវ៉េក្រោមការសម្រេចសម្រាប់ពង្រួមផ្លូវច្បាប់ដោយលោកសៀងសុកព្រះរាជអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញបានបើកកិច្ចប្រតិបត្តិការចោះត្រួតពិនិត្យនៅទីតាំងខាងលើហើយខត់ខ្លួនជនជាតិវៀតណាមប្រុសស្រីចំនួន22នាក់ស្រី8នាក់រកឃើញថាពុំមានឯកសារត្រឹមត្រូវក្នុងការស្នាក់នៅក្រោយខត់ខ្លួនជនជាតិវៀតណាមប្រុសស្រីទាំង22នាក់ត្រូវបានបញ្ជូនទៅអគ្គនាយកដ្ឋានតោប្រវេសដើម្បីអនុវត្តទៅតាមនីតិវិធីបាទអញ្ចឹងយើងមិនទៅសពពើមជនជាតិណាទេក៏ប៉ុន្តែធ្វើការមកប្រទេសយើងគឺដណ្ដើមការងារក្នុងប្រទេសយើងអញ្ចឹងពេលដែលយើងអនុញ្ញាតឲ្យចូលមកដល់ក្រុងភ្នំពេញយើងគិតថានៅទួលដែនមកន័យថាកំសោយបាទខ្សោយអ្នកដឹកនាំនៅទួលដែននោះមកន័យថាអញ្ញាធរនៅទួលដែនគឺកំសោយហ្មងបាទតែមកដល់ហើយយើងងាកមកវិញយើងធ្វើមូលហេតុថាមិនខ្សោយអ្ហ្មងឥឡូវយើងដឹងថានៅស្អីគេច្រកដើម7យើងនៅខាងមន្ទីរជ័យយើងដែលលោកគេថាលោកសវិស្នាយើងដែលមេបញ្ជាការសឹករងបាទនៅតំបន់ហ្នឹងហេតុអីបានមានតែកន្លែងគេហៅថាគេចូលមកស្រុកខ្មែរយើងអត់មានតែកន្លែងអត់មានច្បាប់មានទម្លាប់ហើយអានេះគេចាប់បានហ្នឹងមែនទេហ្នឹងអាហ្នឹងសម្រាប់ជនជាតិតែគេដែលគេមកហើយប្រទេសជាតិយើងនឹងធ្វើការចំណាត់ការលើផ្លូវច្បាប់ហ្នឹងយើងចង់និយាយយើងវិញយើងបាទចង់និយាយថាយើងវិញយើងទៅប្រទេសគេខុសបើទៅថៃវិញខុសគេចាប់ហើយគេឲ្យរាជរដ្ឋាភិបាលយើងចេញលុយថ្លៃបាយថ្លៃទឹកឲ្យទៀតបាទមិនគាត់ចេញលុយឲ្យទេណាគាត់ចេញលុយឲ្យហោះប៉ុន្តែគាត់ទាលុយរដ្ឋាភិបាលយើងលោកសវិស្នាឥឡូវយើងនិយាយពីលោកសវិស្នាតិចតែពាក់ព័ន្ធនឹងរឿងអាកាថាបញ្ជូនជំនតវិញទៅបកគលទៅប្រទេសវៀតណាមវិញមែនទេបាទអញ្ចឹងយើងនិយាយពីលោកសវិស្នាតិចលោកសវិស្នាតែមិនសិលមិញយើងមានការលើកឡើងដែរពាក់ព័ន្ធនឹងគាត់គេថាផ្ដល់សិទ្ធិបើកដៃឲ្យកូនចៅធ្វើតាមអំពើចិត្តបាទនាំពលករដែលខុសច្បាប់ចំណាក់ស្រុកខុសច្បាប់យកទៅធ្វើការនៅប្រទេសថៃដោយសារអីដោយសារគេថាចំណូលនៅលើកាក់បន្តិចទួចូលមកបើហ្នឹងបាទគេថាលៀបសការៈលៀបសការៈបាទអញ្ចឹងគាត់ខំប្រឹងណាអញ្ចឹងបានថាឃើញហ៎ខ្មែរយើងក៏ខំប្រឹងព្យាយាមនឹងគេថាអនុវត្តនៃច្បាប់ហ្នឹងដែរអញ្ចឹងកាលណាយើងបញ្ជូនពលរដ្ឋយើងទៅប្រទេសទី2អញ្ចឹងគេអនុវត្តច្បាប់នឹងដូចយើងដែរមែនទេបាទអញ្ចឹងធ្វើឲ្យប្រជាពលរដ្ឋរបស់យើងនឹងមានការភ័យខ្លាចក្នុងទុកវេទនាដោយសារទង្វើដែលយើងមិនមានការណែនាំទៅលើពួកគាត់អញ្ចឹងបាទមិនមានតំណែនាំឲ្យវាលក្ខណៈគេហៅថាប្រមូលបាទប្រមូលចាំយក commission បាទណា commission ហើយវាមានមេខ្យល់របស់គេតាមច្រកបាទបាទមេខ្យល់របស់គេឯអ្នកនងនេះលោកឯងរកបាន10នាក់មកពួកខ្ញុំនាំចូលទៅការងារនោះបាទអឺខ្ញុំឲ្យលោកឯងម្នាក់ទៅបាទហ្នឹងហើយក៏ប៉ុន្តែបងប្អូនខ្មែរត្រូវគិតថាមុននឹងជឿចាញ់មកគេនោះប្រយ័ត្នយ៉ាងម៉េចយើងទៅយើងគិតថាយើងមិនខ្វល់សុបាយទេមិនមែនទៅរកការងារទៅនេះគឺទៅរកកន្លែងទុកវេទនាបាទទុកពួកប្រទេសថៃយើងដឹងហើយបាទមានការជាប់គុកទៀតច្បាប់បាទច្បាប់មកគេគឺចាប់ដាក់គុកបាទគឺអត់មានធ្វើអីទេចាប់ដាក់គុកបាទបើហ៊ានរត់បាញ់បាទនេះត្រូវយល់អញ្ចឹងចំណុចហ្នឹងហើយដែលគេថាស្រុកខ្មែរយើងត្រូវតែដឹងព្រួយសម្ដេចគាត់បានប្រកាសហើយវាពន់នឹងការធ្វើចំណត់មុនឃើញចំណាក់ស្រុកមកប្រទេសកម្ពុជាយើងច្រើនណាស់ពាក់ព័ន្ធនឹងប្រទេសថៃមែនទេបាទអញ្ចឹងលោកសវាសនាមួយនឹងដែរក៏គាត់ត្រូវតែកែប្រែពីរបបអាក្រក់ជីកុំបញ្ជាឲ្យកូនចៅធ្វើតាមអំពើចិត្តបាទហើយជាពិសេសគឺគេហៅតំណែងខុសច្បាប់ចេញតាមច្រកល្បៀងហ្នឹងឯងដល់ហើយសម្ដេចបានប្រកាសកាលមុនថាខ្ញុំចាំច្បាស់ថាឡានប្រភេទជាកូនស្ដាំអាទំនើបនោះគឺអត់មានត្រូវនាំចូលទេប៉ុន្តែឥឡូវនាំចូលវិញប្រាក់ភូមិមិនបាទ
khơi đặt đặt kho mó ta vẫn lan chỉ câu số năm bà sao tầm nơm sao số năm mấy đập bơm đập bôi này chạy lần này chạy kho mó nó bòi này lấy chạy nè bà cho mình tha dương có mình đơn thà vậy tha máy đây rồi vậy ta vậy tới chư luôn đấy bà lấy dương nghiệp chia tê môi đây hay đọc về bà một tay đôi chân nơi tay tay và hay đôi chi áp miên khai nơi áp bị cầm chẳng pram nó bao sân tay đi chu đại ban chơi nhà nó sạc trong cái đó mà tì pram á mà vẽ cắt vẽ cắt mà tôi vẽ lâu dương gặp đâu thay răng mấy chứ chỉ mới tam nam một to tiết mà